លោកពូធ្វើជាមន្ត្រីច្រើនឆ្នាំនៅតែបាត់ដៃទៅទីឬមួយលោកពូមិនដឹងថាស្អាតស្អំតែលោកពូហើយចុះអ្នកផ្សេងទៀតយ៉ាងម៉េចដែរអ្នកផ្សេងដែលឯងនិយាយគឺជាដណ្ដប់មន្ត្រីគ្រប់គ្នាតើប្រាក់ខែរាជការមានប្រមាណទៅប្រាក់ខែច្បាយក្រុងថ្នាក់ទី3ម្នាក់បើគិតទៅមិនបានស្មើនឹង1/10នៃប្រាក់ដែលឈ្មោះរស់ស៊ីក្នុងរយៈពេលតែ1ថ្ងៃផងបើសិនជាមន្ត្រីម្នាក់សុទ្ធតែដូចជាលោកពូអញ្ចឹងពួកគេខិតខំរៀនសូត្ររាប់សិបឆ្នាំប្រឡងធ្វើជាមន្ត្រីធ្វើអីហើយតើអ្នកណាគេចង់នាំគ្នាចូលបម្រើរាជការទៀតនោះទេឯងខុសហើយខ្ញុំខុសត្រង់ណាទៅរៀនសូត្រធ្វើជាមន្ត្រីគឺដើម្បីធ្វើកិច្ចការជួយដល់ប្រជារាស្ត្រមិនថាត់លើយកប្រាក់ខែបានប្រមាណឬបានទ្រព្យសម្បត្តិប្រមាណទេពេលពួកយើងនៅទូចរាល់ពេលដែលស្ដាប់ឮអ្នកបងនិយាយថាមានប្រជារាស្ត្រជាច្រើនត្រូវមន្ត្រីអាក្រក់ធ្វើបាបគៀបសង្កត់ពួកយើងសិតតែខឹងជំនួសប្រជារាស្ត្រស្បត់ថាថ្ងៃក្រោយធ្វើជាមន្ត្រីស្អាតស្អំជួយកម្ចាត់មនុស្សអាក្រក់ជូនរាស្ត្រហេតុអីក៏ធប់ដឹកក្តីហើយបែរជាคล้ายទៅជាមន្ត្រីពុករលួយដល់គួរឲ្យស្អប់ខ្ពើមម្នាក់ទេលោកពូជុំនិយាយពីម្ដេច